โอเคค่ะพอจูบจราดาไงนี่จะลงบุกอาบีบีเอียนบางตะปีเราก็จูบบุกทุกโต๊ะไงทุกโต๊ะก็จำเนียนไปอ่ะเด็กลงเด็กไงนี่ผู้ชายต้องเจอស្រីអើយស្រីក្មេងកាន់ដៃលេងមិនដាច់ឡើយក៏ស្រីយុំបើបណ្ដោយចំណេះណាបងខំថ្មីបានជាមានយុំធ្វើឲ្យមកខ្មាស់គេយុំហើយណាមានមេយុំនាំខ្មាស់គេទេណាស្រីពើឈុកយុំទៅណាអូនណាឈុកយុំទៅណាអូនណាអោកញ្ចាញ់ជាញាញកញ្ចាញ់ជាកូនលូតចេញពីរុនលេចឲ្យនៅបើពីថ្ងៃមុនបងធ្វើគុតជាគ្រុនឲ្យស្រីនាងអោបងអោពីមុខដូចដល់ថ្មងឲ្យអូនអោបងកង់ក្តៅទល់ព្រឹកនឹកឃើញទេណាអូនណានឹកឃើញទេណាអូនណាស្រីក្មេងកណ្ដៃលេងមិនដាច់ឡើយក៏ស្រីយុំបើបណ្ដោយចំណេះណាបងខំធ្វើបានជាញញយុំធ្វើឲ្យបងខ្មាស់គេគុំហើយណាមានមេយុំនាំខ្មាស់គេទេណាស្រីពើឈប់យុំទៅណាអូនណាឈប់យុំទៅណាអូនណាអោកញ្ចាញ់ជេកញើយកញ្ចាញ់ជេកកូនលូតចេញពីរុននៅបើពីថ្ងៃមុនបងធ្វើពុតជាគ្រុនឲ្យស្រីនាងអោបងអោពីមុខត្រូវដល់ខ្នងឲ្យអូនអោបងកង់ក្តៅទល់ព្រឹកនឹកឃើញទេណាអូនណានឹកឃើញទេណាអូនណាស្រីអើយស្រីក្មេងកាន់ដៃលេងមិនដាច់ឡើយក៏ស្រីយុំបើបណ្ដោយជុំអ្នកណាបងខំធ្វើបានជាញញយុំធ្វើឲ្យបងខ្មាស់គេគុំហើយណាមានមេយុំនាំខ្មាស់គេទេណាស្រីពើជុំយុំទៅណាអូនណាជុំយុំទៅណាអូនណាអោកញ្ចាញ់ជេកញើយកញ្ចាញ់ជេកកូនលូតចេញពីរុនយ៉ាងនៅបើឲ្យពីថ្ងៃមុនបងទៅពុតជាគ្រុនឲ្យស្រីនាងអោបងអោពីមុខត្រូវដល់ខ្នងឲ្យអូនអោបងកង់ក្តៅទល់ព្រឹកនឹកឃើញទេណាអូនណានឹកឃើញទេណាអូន